มาส่งกรุ๊ปปริมาตรตัวสนิทชนกรุ๊ปมาจะทานลูกเนี่ยของปงตามตาลตัวสนาการวิธีเขามีโปรดเมียนมองที่มวยในปรึกนี้ยึกชมส้มอัญญาจุบิบชูนโปรดเมียนสำคัญปต่อติดเทียนหายทีนี้ไงบุญรุ่ยคายมีกระเซ็นำมามีชอสะปุตสังกราชปีปอนปรามรอย53 ใบบัตรเตอร์หนึ่งไงปุตบัตรตีดอกไข่ทนูคริสกราชปีปอนดอกบุญยังมีปฏิการสำคัญนำไปจุบิบชูนเอาลูกเนี่ยแปะปอนตัวหนึ่งการวิวัฒน์จุบิงตีประเทศมองให้มุนหนึ่งโจลเรื่องรายลุกอัดปืนสดาปต่อส้มประกอบไปแล้วจุลุสกัดจุบิบชูนมีการจิมุนสบายบัตรตุริจันทร์จุนจุตีกรุบเราอ่านมีแต่การปนเมียนสำคัญในปรึกนี้รวมเมียนก็บาลในแคสไวเรียงบันโรคคืนบีเจงคลายหอยก็รึบออกบาหอยบรรทอมาเทียดคือในแคสอดอมเมียนเจงนั่นคือทานก็บาลบรรจับลุนสตรีปีเนี้ยโดยรึบออกเครื่องยืนจำนวนเชียงปีรอยกันจอบปีรอยกรอบบาสมตุบาหอยเรื่องในไอแคสกระปุงทมไว้นอกเว้นคือทากำปงแต่กุยผักตะเนานะสลับแต่เมียนจุนได้ดอหมกจะบ่ามวยกับบัดสนิทลีดอสูตรบ่าดังท้าตาวิธานเพียบอย่างมาเยเนื้อเมียนปนเมียนเจจานที่ได้ยังขยมหนึ่งจุดรีบจูนเอาลูกเนี่ยรวมแตงเสกได้ดีกาปนเมียนตามระยะตูซาปีเพียงนี้ตามอนาคตเจดมงนี้สมปกุลไปเรียจูนลูกบัตราลุมอัดปีเรื่องนโกบาลไข่สไวเรียงลูกจับบานบีเจงคลายบาสมเจบัดสมกุลลูกสกัดตรุตุสนิกชนจิตกรอบอ่านในขนมกระดาษกรงสไวเรียงการเป็นไงมาสลมันคือบีเจงคลายจำนวนผม150 กิโลกรัมบาดสรุปจุดมาต้อนหรือบาดสมัติกันกรงสไวเรียงใช้โรคคืนในขนมเตี้ยชีวกรจำนวนปีกันไหลบาดหายบาดโดโฮดหนึ่งก่อสร้างสมุนเรื่องบรรจุโดยการสลัดโบไคต์สมัติกันลูกบาลคลายทาการโชว์ใช้นี่คือทั่วล้างโดยซาแต่ยุ่งตามเปียบนดังระบบดำน้ำกรมหุ่นอุยหึงอาหารนิรันดร์แต่ชื่อกรมหุ่นกุดกุ้งบิเจงสัญญารูปแต่ตระเวงจังเองเป็นบาตระเวงบาอะไรแต่บานดังครับมีกรมจุลมือบานลุยโยสมบัติกันจอบบิเจงระบบกรมหุ่นแข่งลือmộtวิกจอบบิเจงคล้ายหายเข้าสปุลพิบหายดักลุ่นในเรือตีบซาแข่งสวยเรื่องทัวร์ปะโป้หนึ่งโคยคาประโยชน์ระบบกรมหุ่นจีบเจงนั่นคือสกปรกบอมโอนไปจีบรอดหายจังที่สมัติกันก็บานโจเตอร์ตรวจปิดนึกเตี้ยมวยกันไล่ระบบชั่วโมงอุยสับบุญในภูมิสวายเรื่องสังกัดสวายเรื่องโรคคืนบิเจงคลายไปจอบขนมกันจอบบิเจงสัญญารูปแต่ตระเวงขังลือจุ่มนุ่น193 กิโลกรัมบาท193 กิโลกรัมสมอนึกดอกกระรงหายไปจับเตี้ยบานสไลด์สัตว์เพียรท่าบิเจงจากนี้กลุ่นบานติ้งปีเตี้ยมวยติดโยมเอาเยอะแค่ติ้งต่อไปเกี้นะบานติ้งต่อไปเกี้บิเตี้ยมันติ้งชั่วโมงแก้วไก่ใส่ในภูมิรูปกู้สังกัดปริชละเติมสมัติการเชื่อตือใช้เชฟเตี้ยระบบชั่วโมงแก้วใส่ขังเลือบนต่อเทียดกอบานรูปขึ้นสมบูรณ์บิเจงสัญญารูปแต่ตระเวกนึ่งบิเจงคล้ายได้บิจอบรูจิสอาดรูจิสไรบนล้อมชีบิเจงรูปแต่ตระเวกโดยนี้รูจิสไรจำนวนผม165 กิโลกรัมโอ้การจำนวนเทียดสมานึ่งมาเพย์ผมเปิลการงนึ่งวิกมาซินจอบนึ่งมาซินวิกจอบบิเจงมาเครื่องเทียดบินสลับหมอมากับเพลย์บอกกี้บาดหายปฏิบัติการแข่งเรือนั่นคือสมัติการดอกโฮดบิเจงคลายนี่คือบานคอดคลุนปีเนี้ยประเดี๋ยวพ้นแก้วใส่นอมบรรจุต่อกันสนองการโกบาลแคดหายดอลไลท์เนี่ยได้ลุยโรซีใจบิเจงคลายหนึ่งตื้อจิบโอนใส่บังคับบอกลูกแก้วกุ้งและจีอัติการโกบาลกล้องบวชเรื่องโอนเรื่องเซ็งเรื่องลูกอัติกาเรื่องเซ็งเรื่องกลมจวบไอ้แบบสันลูกอัติกาหมอกกลางพิมุกระบอต้องจำเรื่องจวบเราไปจุลให้มันเรื่องไม่ได้บ้าเปียปอนปัญหานี่จีโกกาตูเตอร์คือเตอร์เมียนไทยธานโกบาประชังบอดมือเศรษฐกิจลูกจุนเนียนลูกจุนเนียนโจเตอร์จีโกกาจะบับได้การใช้เชลุมเลยค้านบ่เหมือนเม้นจีบอดมือเจ็ดสายที่ต่อแต่เมียนได้การใช้เชปีตุลากาการใช้เชอาช่วยบ้านตรำตายปีเมาประมุยปรึกเราหดดอนมองประมุยเลยเงี้ยวิ่งกับพอดปีเมานั้นจอบไปลูกตาแต่บอดมือเจ็ดได้ลูตราแต่จีบอดมือเครื่องเงียนบางไอ้ตัวรู้ใช่เห็นใจตูเตอร์nhưng mà thàเรื่องนี้ใช้คอมให้ตรึได้นะเอาคนสมชูมาเรื่องที่เปียปอนแต่นึ่งสมาร์ทไกด์แคดดอมินเจลูกคอดครูนสตรีปีเนี้ยหายเรือบเอาเครื่องเงียนจำนวนปีรอยผมบ้วนกรอบใครมากรอบจะกรอบดอกแต่มองว่าลูกเจวิสนาเนปอร์นโกบาสังกัดโอสมัครบ้านดังทาจนหลุมมือจำนวนปีเนี้ยสมัติการคอดคลุ้นในเปลือยกลุ่มปงใจเครื่องเย็นตะมองการปิดไงที่ผมไว้มาเซอร์มาไงอย่างนั้นบ่าชิมวยนุคือทาบานเรียบเอาทนำเย็นนะจำนวนปีรอยผมบ้วนกรอบไปจนสองไซที่มวยชิมวยเพียบอายุ60 กว่า มวยชนะรุ่นในภูมิจำการเจหนึ่งที่ปีชิมวยซูนงี้
អាយុ57ឆ្នាំរស់នៅភូមិដើមជ្រៃក្នុងសង្កាត់អូស្មាច់ក្រុងសំរោងខេត្តឧត្តរមានជ័យដូចតែគ្នាទេលោកវិរៈស្ដីត្រីស្ទុនសានអធិការនគរបាលក្រុងសំរោងបានគូបញ្ជាក់ថាបន្ទាប់ពីទទួលបានព័ត៌មានជាក់លាក់រួចហើយនិងដោយមានកិច្ចសហការជាមួយព្រះអាជ្ញារងផងនោះលោកបានដឹកនាំកម្លាំងនគរបាលក្រុងនិងកម្លាំងសង្កាត់អូស្មាច់ចុះឆៃឆេរផ្ទះជនល្មើសហើយជាមុខសញ្ញាចាស់ដែលបានផ្ដន់ទីទូម្ដងរួចមកហើយកំពុងតែជួញដូរគ្រឿងញៀនសាជាថ្មីលាប់ឡើងវិញគេចាប់ដាក់ទូម្ដងហើយបងអើយមីងអើយអ៊ំអើយបាទលោកបានបញ្ជាក់ថាជាលទ្ធផលក្រោយពីការពិនិត្យនិងឆៃឆេរសមត្ថកិច្ចរឹបអូសវត្ថុតាសារធាតុញៀនប្រភេទមេតាំហ្វេតាមីនពណ៌ផ្កាឈូកហៅយ៉ាម៉ានោះចំនួន209គ្រាប់លុយមួយចំនួនទូរស័ព្ទដៃ Nokia N7 មួយគ្រឿងនិងกระดาษសម្រាប់ជក់គ្រឿងញៀននោះមួយទៀតផងហើយជនសង្ស័យឈ្មោះសួនងីអាយុ57ឆ្នាំបានឆ្លើយសារភាពថាគេទាំងពីរនោះពិតជាត្រូវសមត្ថកិច្ចខាត់ខ្លួនជាលើកទី2មែនលើកទី2មែនអញ្ចឹងប៉ុណ្ណឹងឲ្យទុកទូនសមត្ថកិច្ចអនុវត្តតាមច្បាប់គ្រឿងញៀនឆ្នាំ2012ពីរឿងចាយគ្រឿងញៀនខុសច្បាប់ឯថា40បាទត្រឡប់ទៅកាន់ខេត្តមណ្ឌលគិរីភាគឦសាននោះវិញគឺមន្ត្រីស្នាក់ការអភិរក្សជីវៈចម្រុះរឹបអូសបាទរថយន្តដឹកឈើ2គ្រឿងបាទក្នុងនោះគឺមន្ត្រីជំនាញអភិរក្សខាងលើលោកបានលើកឡើងថាទម្រាំទេសៈចាប់បានរថយន្ត2គ្រឿងខាងលើនេះគឺកម្លាំងសមត្ថកិច្ចបានតាមរុករកក្នុងភូមិក្នុងព្រៃនៅចំណុចខាងលើអស់រយៈពេលជាច្រើនម៉ោងទើបប្រទះឃើញរថយន្តល្មើសហើយសមត្ថកិច្ចបញ្ជាក់ថាក្នុងបាទនេះរថយន្តកាមេរីស្វិតល្មើសច្បាប់ទាំង2គ្រឿងនេះគឺមានផ្ទុកឈើប៉និតប្រភេទធ្នង់អាចជ្រៀកជាជ្រុងធំព្រមទាំងអាចជាស្លឹកមួយចំនួនទៀតហើយទោះបីជាយ៉ាងណាក៏ដោយសមត្ថកិច្ចមិនអាចចាប់បានម្ចាស់រថយន្តនោះទេដោយសារតែក្រុមឈ្មួញដឹងខ្លួនមុនបានរត់គេចខ្លួនចូលក្នុងព្រៃអស់បាទតតែរថយន្តរត់ចូលរួចបាទចឹងទេពាក់ព័ន្ធទៅនឹងបញ្ហាមួយចំនួនក៏ដូចជាមួយចំនួនខាងលើនេះគឺឈើខុសច្បាប់ក្នុងខេត្តមណ្ឌលគិរីត្រូវបានអ្នកឃ្លាំមើលបទល្មើសព្រៃឈើរាយការណ៍ថាក្នុងដែនព្រៃការពារនានាហាក់បីដូចមានការកាប់បំផ្លាញនិងដឹកជញ្ជូនឈើប៉និតចេញទៅទឹកដីនៃខេត្តកោះចេះយ៉ាងសន្ធឹកសន្ធាប់គួរឲ្យមានការព្រួយបារម្ភហើយក្នុងនោះគឺប្រភពមួយចំនួនបានបង្ហាញថាសម្រាប់បទល្មើសព្រៃឈើនៅទឹកដីឃុំស្រែឈូកនិងឃុំមេម៉ង់ស្រុកកែវសីមាមានលេខចេញជាទំហំទឹកប្រាក់រាប់សែនដុល្លារនោះគណៈភូមិសាស្ត្រនោះមានអ្នកកាន់អំណាចអ្នកមានស្រុកស្ដំនៅឈរចាំទិញនៅពេលដឹកជញ្ជូនទៅព្រំបន្ទោស្រុកស្នួលខេត្តកោះចេះបាទនៃការលើកឡើងរបស់មហាជនមួយចំនួនដែលលោកបានជាប់នឹងកន្លែងមូលដ្ឋានហ្មងកើតឡើងយ៉ាងសិនតំបន់ព្រៃតំបន់នោះបាទហើយសូមអញ្ញាតទៅទៀតនៅខេត្តកំពង់ធំវិញម្ដងគឺករណីកំពុងតែផឹកទឹកត្នោតជូរឆ្ងាញ់ខ្លែមកឡនតនសណ្ដែកដី7បុកចុចអំបិលអីហ្នឹងគឺថាគឺមកចាក់ចំគេហៅថាកំបិតស្នៀតយកកំបិតស្នៀតមកចាក់ធ្លីស៊ូតបាទជំរឿនរាយការណ៍ព័ត៌មាននេះគឺស្ដារទៅសិនបាទហេតុការណ៍នេះបានកើតឡើងកាលពីយប់ថ្ងៃអាទិត្យនៅភូមិត្រោះឃុំបាឡាំងស្រុកបារាយខេត្តកំពង់ធំអានេះភូមិសាស្ត្ររបស់ខ្ញុំបារាយប្រភពព័ត៌មានពីកន្លែងកើតហេតុបានដឹងថាភាគីខាងជនរងគ្រោះមានគ្នា3នាក់កំពុងតែអង្គុយផឹកស៊ីនៅខាងមុខផ្ទះឈ្មោះភ័ក្រជាអ្នកលក់ទឹកត្នោតជូរស្រាប់តែក្រុមជនបង្កមានគ្នា2នាក់ចុះ2ទល់3ប៉ុន្តែ3នេះស្វឹងហើយបាទជិះម៉ូតូមកសួររកទិញទឹកត្នោតជូរមើលទឹកត្នោតជូរ1លីត្រប្រមាណតែអ្នកលក់បានឆ្លើយតបវិញថាលក់អស់ហើយមួយសន្ទុះក្រោយមកក្រុមដដែលនេះបានមកសួរម្ដងទៀតហេតុអីបានជាឆ្លើយថាគ្មានហើយវាអត់មានចុះចំណែកពួកនោះមានលុយប្រមាណមើលមានលុយប្រមាណបានគេលក់ឲ្យផឹកបានជាមិនព្រមលក់ឲ្យខ្ញុំពេលនោះគឺថាជនដៃដល់បានដើរទៅជិតក្រុមអ្នកកំពុងតែផឹកស៊ីហ្នឹងហើយហូតកបិតស្នៀតចាក់លើជនរងគ្រោះចំដើមទ្រូងផ្នែកខាងស្ដាំហូរឈាមក៏ខ្លាក់ដូចអាកមនលោកអនុសេនីយ៍ទូហេងឈុនហ៊ីនាយប៉ុស្តិ៍រដ្ឋបាលបាឡាំងលោកបានឲ្យដឹងថាជនរងគ្រោះឈ្មោះញ៉ែមចម្រើនពេលប្រុសអាយុ26ឆ្នាំនៅជាយុវជននៅឡើយរស់នៅភូមិឃុំកើតហេតុរួចចំណែកឯជនដែលបង្កឈ្មោះតូនប៉លបាទតូនប៉លពេលប្រុសអាយុ21ឆ្នាំក្មេងស្ទាវបាទនិងម្នាក់ទៀតឈ្មោះខ្នារបងខ្នាអាយុ23ឆ្នាំរស់នៅភូមិ
ជាមួយគ្នាដែរហើយក្រោយពេលកើតហេតុបន្តិចសមត្ថកិច្ចលោកបានចុះទៅដល់ស្រាប់តែជនបង្កបាននាំគ្នារត់គេចខ្លួនបាត់សមោលវាមិនដែរជនបង្កនៅគេចាប់ទេណាទាំងយើងទាំងគេនោះបាទចំណែកជនរងគ្រោះត្រូវបានដឹកបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យកំពង់ថ្មខេត្តកំពង់ធំណាគ្រូពេទ្យបានប្រាប់ថាជនរងគ្រោះត្រូវបញ្ជូនទៅខេត្តកំពង់ធំបន្តទៀតពីព្រោះជនរងគ្រោះខាងលើនេះគឺថាត្រូវចុងកាំបិតចាក់ចូលជ្រៅពី5ទៅ6សង់ទីម៉ែត្រដែលអាចប៉ះពាល់ដល់សួតអូជ្រៅណាបងដឹងថាយ៉ាងម៉េចណាបាទអញ្ចឹងគឺថាបើយោងតាមសេចក្តីរាយការណ៍គឺក្រមជនបង្កគឺគេមានផែនការមានន័យថាដំបូងគ្រាន់តែទាស់សម្ដីខ្នើសចិត្តតិចទេដល់ពេលត្រឡប់ទៅវិញគិតចុះព្រោះហ្នឹងវាមិនវាវាមិនវាឥឡូវទៅម្ដងទៀតបើញ៉ៃញ៉ៃលេងវាហ្មងបលះវាហ្មងហ្នឹងមានន័យថារៀបចំផែនការហើយទៅយកកបិតយកអីមកពេលវេលាអីមកដល់បកជារឿងម្ដងទៀតចាក់ឲ្យយកមកឆ្ងល់ដែរអូយដល់ពេលចាក់ទៅរកកន្លែងណាដែលងាយស្លាប់សួតគឺជាតំបន់ដែលងាយធ្វើឲ្យជនរងគ្រោះស្លាប់អាហ្នឹងពេលខ្លះគេបកស្រាយតឹងរឹងរហូតទៅដល់មានបំណងទុច្ចរិតក្នុងការសម្លាប់បុគ្គលរងគ្រោះអញ្ចឹងដល់ពេលមិនស្លាប់គេអាចចោទប្រកាន់ពីបទប៉ុនប៉ងឃាតកម្មគិតទុកជាមុនហាក់ភ័យខ្ពស់ទៀតមកជីវិតទៀតឥឡូវនោះចាក់ម្លាក់បាទឥឡូវទុកជូនតុលាការទេខ្ញុំគាត់ទាញហេតុទាញផលចឹងទេបងណាតុលាការខ្ញុំជូនទៅលោកវត្រាបន្តមួយរឿងមកខ្ញុំបាទចុងក្រោយវគ្គទី1នេះនិយាយអំពីបញ្ហាបទល្មើសនេសាទបទនេសាទនេះគឺព្រះអាជ្ញារងសាលាដំបងខេត្តកំពង់ឆ្នាំងលោកពមៀនចំដល់មន្ត្រីខលខូចមួយចំនួននៅពីក្រោយខ្នងនៃការឲ្យប្រព្រឹត្តបទល្មើសនេសាទខុសច្បាប់នៅក្នុងឃុំព្រះកគីដោយត្រូវបញ្ឈប់ទង្វើនេះជាបន្ទាន់បើមិនដូច្នោះនឹងដាក់សំណើមួយទៅថ្នាក់លើដើម្បីបញ្ឈប់តែហ្មងដកទូនទីចេញបាទដកទូនទីតែហ្មងលោកឯកសុនរស្មីលោកបានលើកឡើងថាអំពើពុករលួយដែលបង្កឲ្យមានបទល្មើសនេសាទមាន3ប្រភេទអីខ្លះទី1គឺជនល្មើសសោកលុយគេដើម្បីប្រព្រឹត្តបទល្មើសហ្នឹងទី1ទី2អ្នករត់ការសោកលុយបង្កើតឲ្យមានបទល្មើសហើយទី3ចុងក្រោយអ្នកដែលមានទូនាទីបង្ក្រាបបទល្មើសតែមិនបង្ក្រាបអាហ្នឹងវាអញ្ចឹងវិញករណីទី3ខាងលើនេះគឺអ្នកសោកប៉ាន់និងអ្នកទទួលសំណូកត្រូវមានទោសដូចគ្នាបាទត្រូវហើយកន្លងមកលោកបានឲ្យដឹងថាបទល្មើសនេសាទនៅក្នុងតំបន់អភិរក្សក្នុងឃុំកំពង់ព្រះកគីខាងលើគឺមានមន្ត្រីខលខូចមួយចំនួនតូចនៅពីក្រោយខ្នងដូច្នេះត្រូវដកខ្លួននិងត្រូវកែប្រែជាបន្ទាន់បាទប៉ុណ្ណោះទេលោកនឹងមិនលើកលែងឲ្យនោះឡើយហើយលោកក៏បានបន្តថាអរគុណដែរដល់បងប្អូនវិជានេសាទក៏ដូចជាខាងកម្លាំងមូលដ្ឋានដែលបានជួយសហការគ្នាក្នុងការចង្អុលបង្ហាញឬក៏ចូលរួមបង្ក្រាបបទល្មើសនេសាទនៅក្នុងតំបន់ខាងលើក្នុងគឺបានបង្ក្រាបបានចំនួន2ករណីចាប់ជនល្មើសបាន9នាក់ដកហូតកណូតបាឡាស្មាច់6គ្រឿងកាប់បំផ្លាញចោលរបាំងសាច់អួនបានរាប់ពាន់ម៉ែត្រនិងកាប់បំផ្លាញលបលូបាន49មាត់ទៀតហើយអញ្ចឹងទេលោកលីឡាលោកជានាយរងខណ្ឌរដ្ឋបាលជលផលកំពង់ឆ្នាំងលោកមានការលើកឡើងថាការបាត់បង់ព្រៃលិចទឹកមានការបណ្តែតបណ្ដោយឲ្យមានបទល្មើសនៅក្នុងដែននេសាទគឺជាការទទួលខុសត្រូវរបស់អាជ្ញាធរមូលដ្ឋាននៅក្នុងតំបន់នីមួយៗចំពោះមុខច្បាប់រីឯការទន្ទ្រានព្រៃលិចទឹកពង្រីកដីស្រែចម្ការរបស់ពលរដ្ឋមួយចំនួនគឺជាអំពើខុសច្បាប់ដែរអញ្ចឹងទៅគឺត្រូវរៀបចំធ្វើម៉េចកុំឲ្យមានការកាត់ឡើងនៅក្នុងមូលដ្ឋានរបស់ខ្លួនហើយជាពិសេសនោះគឺបងប្អូនប្រជាពលរដ្ឋដែលគ្រោងថានឹងកាប់គេហៅថាព្រួលស្បៃមុងអីផ្សេងចេញត្រូវប្រាប់អាជ្ញាធរមូលដ្ឋានដឹងជាមុនសិនកុំឲ្យធ្វើទៅខ្លួនឯងអាជ្ញាធរអត់ដឹងជាការកត់សម្គាល់ឃើញថាព្រះអាជ្ញារងតាមបណ្ដាតុលាការនីមួយៗបានធ្វើសកម្មភាពយ៉ាងមមាញឹកប្រមាណមួយឆ្នាំចុងក្រោយនេះគឺឃើញថាដឹកនាំកម្លាំងចុះគ្រប់បទល្មើសទាំងអស់អញ្ចឹងព្រះអាជ្ញានឹងមានតួនាទីសំខាន់ណាជាអ្នកដែលបញ្ជាកម្លាំងសាធារណៈនៅក្នុងដែនដីរបស់ខ្លួនមានន័យថាបើខេត្តណាគឺបញ្ជាកម្លាំងក្នុងខេត្តហ្នឹងតែហ្មងហើយអត់អាចមកញ៉ៃមួយព្រះអាជ្ញាបានទេទោះបីព្រះអាជ្ញាអត់កម្លើងក៏ដោយនេះគេហៅនៅបរទេសគេហៅរដ្ឋអាជ្ញានៅកូរ៉េអាហ្នឹងយើងព្រះមហាក្សត្ររបបរាជាធិបតេយ្យអាស្រ័យរដ្ឋធម្មនុញ្ញមានព្រះមហាក្សត្រសោយរាជគេហៅព្រះរាជអាជ្ញាហើយក្នុងរបបសាធារណរដ្ឋគេហៅរដ្ឋអាជ្ញាប៉ុន្តែឥឡូវនេះគឺថាព្រះអាជ្ញាបញ្ជាកម្លាំងនោះឆៃឆេបទល្មើសអីផ្សេងចោតប្រកាន់បទល្មើសហើយរួមទាំងទៅអនុវត្តសេចក្តីសម្រេចរបស់តុលាការទៀតដែលយើងអត់ទាន់មានហៅថាអាជ្ញាសាលាគឺជាមន្ត្រីរបៀបហៅសេរីដែរនៅក្នុងការអនុវត្តសេចក្តីសម្រេចរបស់តុលាការដល់ពេលអត់ទាន់មានអាជ្ញាសាលាហ្នឹងព្រះអាជ្ញាទៅរហូតបានដែរអរគុណសូមពេលសម្រាប់មកផ្លេតសិនបន្តិចទៀតយើងខ្ញុំនឹងផ្ដល់ជូនព័ត៌មានជាបន្តទៅទៀត